សូមមកចាំមកបងដឹងថាបងស្រឡាញ់អូនខ្លាំងអូនក៏ស្រឡាញ់បងដូចគ្នាដែរតាសូមតោះវាមិនអាចធ្វើមកទេព្រោះតែបាក់បាក់
្រោះអូនមានអ្នកថ្មីហើយមិនបាច់និយាយទេសុំថាមើលច្រើយចេះតែអញ្ចឹងណាគេកំពុងទៅចូលទួហើយគេកំពុងសំដែងចូលទួនេះអើយចិត្តទៅចិត្តចិត្តឲ្យចិត្តចិត្តឲ្យបាទចិត្តនេះបានតែបបៃលិនណាគេខ្សឹបនេះខ្សឹបខ្សឹបអីទេនោះចាគេខ្សឹបនេះវាហ្មងខ្សឹបនេះគ្រប់វែកអញ្ចឹងហ្មងអាវែកហ្នឹងបងចូលមែនចាំបងនេះបាត់ចែកតែមិនដឹងនេះចែកអត់មានចាំទៅក្រោយទេខ្សឹបសួរហើយហ្មងខ្សឹបសួរហើយហ្មងសួរភ្លាមហ្មងតែស្រឡាញ់ចិត្តណាមិនហ្នឹងគេបើក្បាលបើផ្ដើមបាត់នេះណាគេមានប្រូលគេនិយាយសុំមកបងបងស្រឡាញ់អូនហេមើលសុំប្រូលតែមើលមិនគេនិយាយណាសុំមកបងស្រឡាញ់អូនសុំអូលោកគ្រូអាយកេចូលទួលទីកំបានឯងហើយសម្រាប់ពេលគេសារភាពស្រឡាញ់ខ្ញុំអត់ឆ្លើយតបទេខ្ញុំឆ្លើយតបងពេលហ្នឹងគាត់ថាតើអូនក៏ស្រឡាញ់បងដែរមែនតែខ្ញុំថាអត់ទេព្រោះខ្ញុំមានអ្នកថ្មីហើយអូហើយគាត់នៅតែស្រឡាញ់ខ្ញុំរហូតអូស្រឡាញ់មែនតើចាំ fan ថាចេះស្រឡាញ់មែនតើទេ top fan ណាស្រឡាញ់មែនតើទៅស្រឡាញ់បងទៅ top fan ទៀតណាឥឡូវយើងឲ្យប្រិមត្តទស្សនិកជនយើងបណិតមើលទាំងអស់គ្នាណាបងប្អូនយើងបណិតមើលទាំងអស់គ្នាទាំងកពស់កសំគ្នាទាំងសម្បល់ទាំងរូបរាងទាំងមុខមាត់សំគ្នាទាំងអស់ហ្មងម្ចាស់ពៀនដូចគ្នាទៀតម្ចាស់ពៀនដូចគ្នាទៀតបាទលោកគ្រូភ្លេងសុំអត់សានចောင်းដៃឥឡូវមកបាទមានក៏ប៉ុនម៉ាយស្រីមុំសុំថាបមុំបានទេឥឡូវហ្នឹងអត់មានប្រូហ្នឹងឯងបងអត់មានប្រូហ្នឹងឯងប្រូមានអញ្ចឹងឯងកុំឃើញចិត្តអញ្ចឹងចិត្តខលណាចាមិនដឹងចិត្តខលចាមិនដឹងស្រណងបងដែរកូនយំអូនអូកូនបែរអរេដេសាន់ឆេកាប់ទៅបត់នេះមកបត់នេះដោយសារបងអ៊ីនថាចាំដាក់សូក្រោយមួយទៀតឲ្យវារៀងអែមអញ្ចឹងហ្នឹងចាទៅសូហ្នឹងរៀងច្រឡំប្រូបន្តិចបាទគាត់និយាយហើយគាត់និយាយហើយថាដាក់សួរក្រោយអាពីតបាត់ហ្នឹងម្ដងទៀតហើយគេអត់សួរបាត់ហ្នឹងក៏ប្រាប់ដែរអត់ទេសារភាពកំហុសខ្លួនឯងទៅត្រង់យឺតអីធ្វើចឹងអាមិនបានសួរក្រោយទៀតអូអូឥឡូវនេះជូនបកាឫស្វែចាព្រោះថាមិញច្រើនបាត់ហើយចាបាត់បងជាតិទឹកជាតិអ៊ីយ៉ងនៅក្នុងខ្លួនចឹងខ្ញុំបំពេញជាតិទឹកជាតិអ៊ីយ៉ងក្នុងខ្លួនរបស់យើងចាបងសុំទោសបងអូនដែរបងមិញហ្នឹងបងយកពោគ្រីស្វែលាក់អត់ឲ្យបងអូនហូបចឹងទៅបងអូនអកំពងកទៅច្រឡំប្រូបងសុំទោសស្រស់ស្រាយបាទមកសុំទោសហូបបាត់តាបាទអីមើលឥឡូវតាក់ដៃនេះមួយមើលអូហាតាក់ដៃនេះមកតាក់ដៃអីខ្វែងដៃឯងតាក់ដៃសំគ្នាចៃអងចាអូរបស់ឯងទួងថ្ងៃនេះសួរវិចិត្រលិនសមាពិតជាមានត្រូវសួរដៃដល់ជ្រោះមូស្រាចាអរគុណច្រើន